រាបសួរទស្សនិកជនស្វាគមន៍នៅជួបគ្នានៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ហើយថ្ងៃនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅភ្លក់ជាមួយនឹងម្ហូបធានាថាឆ្ងាញ់តែម្ដងសំភ័ងគឺជាកត្តាមួយដែលចាំបាច់មនុស្សស្អីគ្រប់រូបគឺតែងតែចង់បានសំភ័ងទីកម្មវិធីសំភ័ងកម្មវិធីម្ហូបមួយទីសំភ័ងវិញចាំមិនឯងឃើញគេអង្គុយអូកម្មវិធីម្ហូបអូសំទោសចាថ្ងៃនេះគឺយើងនឹងនាំពុកម៉ែបងប្អូនចាទៅភ្លក់មួយម្ហូបតែឆ្ងាញ់ឆ្ងាញ់នេះអត់មែនហើយអេហើយថៃពីរនាក់ហ្នឹងឯហ្នឹងបើកម្មវិធីចែកសើរៀងខ្លួននេះអត់ទេសម័យតាគៀនសិនគេដាក់មកទៀតអូខេដាក់ផងតែគេណាគេអណ័យគេគេប្រូគេថាប្រូអាពេលហ្នឹងគួរដាក់ភ្លេងណាបងអ្នកកាត់តចាំជួយបញ្ចូលភ្លេងអត់ដាក់ឲ្យលយតាតែដាក់ចូលជិះហ្នឹងឯហ្នឹងហើយតោះ1 2 3អ្វីដែលចាំបាច់គឺសម្រាប់ភ្លក់មុខម្ហូបមែនទេបបៃឌីប៉ះមែនហើយតែយីតែណាតែណាអាយេស៊ូបាទជំរាបសួរតែជនបាទស្វាគមន៍ជួបនេះនៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់បាទចៅអ៊ូសានណារីកូសមាសតាំងពីធ្វើកម្មវិធីមករសើរសប្តាហ៍ហ្នឹងបាទតែងខ្លួនសម្លៀកបំពាក់ឈ្មោះវាស័កសមជាងពិធីករវ៉ាវគេបងខោ10ដុល្លារ10អេខោ38ដុល្លារអូសូហ្វេសូហ្វេលោកពាក់អ្វេហ្នឹងចៅសូសិចស៊ីខោ38អា25និយាយទៅខ្ញុំចុះចិត្តចាយលុយចាចំស្អីចឹងដល់ជើង89ដុល្លារបើជើងហ្នឹង89ដុល្លារចាប៉ុន្តែអានេះទៅជូសទេអាថ្មី89អានេះ3ដុល្លារអូចាចាយមកទឹកដែរចាអូចឹងបាទហើយឯហ្នឹងគ្រាន់សាក់ស្អីទៅណាអឺគេពាក់តាមឈុតចាថែទៅមុខមកក្រុមអូឈុតហ្នឹងឈុតដឹកសេះចាមែនតាបាទអូតើហីមកគ្នាសេះមែនជីសេះហ្នឹងណាយកដឹកសេះហ៎ដឹកសេះយាយមសេះបងឥឡូវខ្ញុំអត់ដែរឃើញគេដឹកសេះដឹកមិនមែនឥឡូវបងសមាបងធ្វើបងធ្វើជីអ្នកដឹកហើយក៏សមាធ្វើជីសេះអញ្ចឹងហ៎ជីជីត្រូវអត់ហាហា1 2 3អូដូចបាទសោចតែដូចទៀតអត់ទេបងមកដល់ណាដូចជាងអូខេសប្តាហ៍នេះយើងនាំបងប្អូនទៅញ៉ាំម្ហូបរសជាតិពិសេសអីអញ្ចឹងឯហ្នឹងនេះហ៎ឯហ្នឹងយើងនិយាយពិសេស topic ពិសេសហ្នឹងពិសេសមែនពិសេសហ្នឹងពិសេសអូហូបពិសេសបាទអត់មកម្ហូបធ្វើពិសេសទេមិនហ្នឹងបងប្អូនស្មាននិយាយយើងទេស្មានបាទនិយាយទៅបងប្អូនគាត់គាត់ចាំតាមតាមគាត់ដឹងថាកម្មវិធីរបស់យើងគឺទៅកន្លែងមួយទៅសឹកតែម្ហូបឆ្ងាញ់ហ្មងចាំមើលថាអ៊ំអាទឹកនឹងទៅកន្លែងណាទៀតហើយអញ្ចឹងអឺអ្នកណាគេអ្នកនាំទៅដែរអើកញ្ញាពោសមាឬមួយក៏លោកវិឆ័យដែរពោសមាស្ដឹងដែរហើយលោកវិឆ័យហ្នឹងចាខ្ញុំក៏មិនដឹងដែរប្រហែលជាទៅណាតោះមាន user តា user ឡើងអត់នៅទៀតកង3កង3កង3ហ្នឹងក៏សមាឯងឮថាមានរឿងមួយគាត់ប្រយ័ត្នគាត់នាំទៅណាទៅណាអូសមាគេអត់យកទៅទេយកទៅ4ដងហើយយកទៅគេអត់យកអញ្ចឹងទៅខ្ញុំយកទៅហើយចាំណាហ៎យកទៅវត្តស្រោចទឹកចេញទៅលោកអត់ស្រោចឲ្យគេមានម៉ាយគេស្រោចឲ្យមានទៅវត្តចាតែខ្លាចគាត់យកខ្ញុំទៅវិញទីនេះឯងប៉ិនមនុស្សប្រុសខ្លាចគេយកដែរពីណាយកបងឯងមើលបងឯងសំអាងកន្លែងណាខ្ញុំប្រុសមានអ្វីសំអាងសក់ខ្លីស្រីហុងកុងក៏សក់ខ្លីមានមើមពេកគួអមីមើមចិត្តមើមចិត្តមើមចិត្តមនុស្សស្រីក៏អាចញ៉ាំឆៃថៅបានចាពាក់ក្បលបើស្រីទេស្រីពាក់ក្បលហ្នឹងហើយតាមទ្រូមិនសូវធំខ្ញុំមហារីអូយតាមមាត់ទៅលោកអើយលោកបាទអរគុណឥឡូវយើងធ្វើដំណើរតាមកង3របស់យ៉ាមីមីសិនដើម្បីរកមុំហូបសម្រាប់នេះគេអត់មកជាធម្មតាទៅមកអញ្ចឹងបាទទៅតាមជាមួយយើងទាំងអស់គ្នាណាហេដាក់ឲ្យលោយដាក់ឲ្យលោយ
ថ្ងៃនេះយើងនឹងឡយកង់3ជាមធ្យោបាយធ្វើដំណើរមួយគឺមានភាពងាយស្រួលមិនស៊ីសាំងអាចជួលលោកអ្នកទៅបានគ្រប់ទីកន្លែងមិនស្ទះផ្លូវរឿនលឿនរហ័សអូគេមិនមកនេះទីបាទហេចាប់ចង់លំបីហ្នឹងពីអ្នកនេះអរិយឥឡូវអត់ទៅញ៉ាំវាអូហេឡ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 ូហៅយូអូបងសួរអឺប្រិមត្តទូរទស្សនិកជននៅពេលនេះចំណងហ្នឹងជួបតាមប្លុកយើងកំពុងតែតាមដងវិថីដើម្បីឈ្មោះទៅរកទីកន្លែងមួយដែលពោពេញទៅដោយមុខមកហូបឆ្ងាញ់ឆ្ងាញ់គាត់សម្រាប់ចង់នាំ៣៣ឌីទៅញ៉ាំមនុស្សបងទៅត្រង់សិនទៅត្រង់មកណែហៅទៅត្រង់មួយនេះយើងនាំញ៉ាំនំមកអូនំនោះគឺពិតជាមានរសជាតិឆ្ងាញ់ណាស់កញ្ញាកុសមាពិតមែនហើយខ្ញុំមិនដែលបានភ្លក់ទេឬតែគេនិយាយដំណំសាលាសិនវត្តបាទមានហាងហូបឆ្ងាញ់មួយអូនេះដល់ហើយដល់ហើយដល់ហើយនេះបាទខ្មែរបាទអូខេឥឡូវយើងបានធ្វើរំដាំមកដល់ពុនិថាដែលមានឈ្មោះថាបាទខ្មែរបាទឯងឆៃអើអីគេចាញ់រងចាញ់ចាំងណានឹងពូគេថាក្នុងបោកតែមេទៀតអុយដឹងគាត់ចិញ្ចឹមអុយផ្នែកលឿនណាស់ល่ะហ្នឹងបាទប្រមត្តទស្សនៈនៅពេលមកទេនេះយើងចូលទៅខាងក្នុងដើម្បីភ្លក់មុខម្ហូបក្នុងត្បាល់ខ្មែរកម្មវិធីរបស់យើងនេះសូមសម្រាប់មួយផ្លែសិនបាទសួស្ដីសួស្ដីថ្មីជាជំនួយនៃកម្មវិធីយ៉ាងមានសេនរីបេសកកម្មកាន់ឆានែលបាទពេលវេលារបស់បងអូនចង់ពីមកខាងទីយូរបាទចូលក្នុងឃ្លានេះណាអាចដងចឹងសុំចេញពីចឹងអស់អូនេះបន្លែស្រស់ស្រស់បាទនេះហ่าមែនតើអីមកភ្លើងមកម្ហូបទៅមើលមុខនេះបាទអូនមកទេវិញលើក្រៅអូនបាទមែនអូបាទធម្មជាតិមកបាទចុះចុះនេះគេនេះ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 លីអមតេអតេនោះអូនអាកំបីលម្អនេះមុខក៏ស្អាតម្រះម្រះនេះអូអាចស្គាល់ម្រះម្រះនេះទូចទូចមកណោះអូនេះម្រះគេអូនម្រះធម្មជាតិម្រះខ្មែរឬក៏ម្រះពូជអីជាតោះខ្មែរខ្មែរម្រះធម្មជាតិម្រះគីមីឃើញកំធំនេះយ៉ាប់វិញយើងធម្មតាដែរតែម្រះនេះមើលយូរដូចកោសមាគេគិតគិតខើតមកមើលមកឃើញកុសមាអរេកុសមាកា5ឆ្នាំមុនឥឡូវកុសមាកែដល់ហ្នឹងហើយបាទនេះប្រភេទជាអាហារបែបបុកលហុងមានអីចឹងណាបាទចុះនេះគេអូនមកសុំអូននេះមកទៀតក្តាប់មកអត់ស្គាល់នេះបងប្អូនកុំច្រឡំថាធៀងចេកមិនមែនទេគឺក្តាតក្តាតអូនក្តាតសុំជួបក្តាតឆ្ងាញ់បាទក្តាតនេះប្រភេទឥឡូវនេះញ៉ាំដល់ល្មមហេយើងអាចញ៉ាំឆៃបានស្លោមជូរបានអូជាមួយល្មមពីមុនកាលពី10ឆ្នាំមុនល្មមហ្នឹងចឹងដាំទឹកស្អុយអូដល់ពេលឥឡូវនេះគេដាំទឹកសុទ្ធនឹងចឹងវាអត់ល្មមអូឥឡូវគេអាប់ដេតដល់ហ្នឹងហើយអាប់ដេតលុយមែនអូចុះនេះបងឲ្យគេអូសម្ភារនេះធំធំហ្នឹងអូអានោះដាក់អូម៉ាន់ទីនហេដាក់អូម៉ាន់ទីនទេនេះខ្ចងសបកខ្ចងហ្នឹងសុភីពេលនេះញ៉ាំគេដាក់អាស័យចិនអូនេះចូលស្រុកចិនមកហ្មងណាតែតានេះគេឈ្វីឈ្វីឲ្យចាញ់ជារៀងចានណាអូនេះមិនសមម្នាក់មួយទៅទេហើយល្អនេះណាអត់ស្មៃអនាគតទៅកូនខ្ចីឆ្នាំខ្មែរយើងហត់ដល់ហ្នឹងខ្ញុំហត់ដល់ឡោអត់ទេខ្ញុំបានខ្ញុំយកទៅដាក់ព្រៃក្រុមខ្ញុំសំខាន់យើងខ្ញុំគេសួរគេឲ្យណាព្រោះគេຕົកនេះហ្នឹងបើថាតោះយើងលួចហ្មងមែនតាអូយគំនិតតោះនេះគេឃើញហ្មងម្នាក់គេឃើញណាកូនស្មៃឃើញតែគេຕົកតែស្អាតហ្នឹងហ្មងណាអាចចុំជាតិហើយណាហើយ
អញតាក់កាយហ្នឹងតិចកន្លាច់មកតែចុំកូនហ្នឹងគាត់ចូលនឹងផ្ទះគេចឹងមានដៃមានជើងចឹងហ្មងមិនធ្វើអីសោះមានដៃមានជើងអា style បវលខ្លួនហ្នឹងគឺ style លួចមែនតាជាប្រឡំធ្វើចឹងអត់គេយើងមកកន្លែងគេទៅបីធ្វើរបស់គេល្អក៏ត្រូវយករបស់គេដែរ style ក្នុងក្លឹបខ្ញុំលួចធ្វើគេមានលួចរបស់គេអត់អរទេមើលលួចព្រមអត់ឈូសអត់មានមែនតាកូនយើងមកកន្លែងគេឃើញរបស់របស់គេដាក់តាំងដាក់អីយើងមិនចេះតែមានដៃមានជើងយករបស់គេឯងយើងអត់របស់គេដាក់តាំងយកត្រូវដៃហ្នឹងគ្នាក៏កាន់កំដរដែរបក់រុយតាវាជាប់មកតាមដៃអរព្រះមេត្រូទេសឡានីយើងបានចូលមកដល់ខាងក្នុងហើយនេះគឺជាមុខម្ហូបពិសេសប្រចាំនៅភោជនីយដ្ឋានស្បាខ្មែរអូយតំណងឲ្យមើលដូចជើងមាន់ទេមានតែប៉ុតហ្នឹងឯងគេណកែប៉ារ៉ាអូយមិនដឹងបំពងកែប៉ារ៉ាហាកែទីហ្នឹងចាដូចជើងមាន់ណាមែនតើដូចជើងមាន់ខ្មៅនេះដូចជើងមាន់ខ្មៅនេះជើងមាន់ខ្មៅអីអាហ្នឹងណាអូយរបស់ខ្មៅខ្មៅយើងញ៉ាំបានហ្នឹងគេតំឲ្យភ្លួយចាំសិនជាក់វិញអ្ហាជាក់តែបងរបស់ខ្មៅខ្មៅញ៉ាំតែអត់អីហ៎អត់អីអត់ដល់កូនស្មាហេខ្ញុំញ៉ាំជាតិបាទអូខេឥឡូវយើងចាប់ដើមពុះបុំហូបបាទនៅខាងមុខនេះគឺមានឈ្មោះថានំប៉ាវហើយហ៎បាទនំប៉ាវជ្រលក់ទឹកដោះគោនំប៉ាវជ្រលក់ទឹកដោះគោនេះអូនេះផ្អែមដែរកូនស្មាហ្នឹងយើងញ៉ាំក្រោយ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 ចាឥឡូវយើងចាប់ដើមភ្លក់មុខហូបទី1បាទគឺចាប់ដើមពីបង្គាមកបាទតែម្ដងពុះឃើញមើលទៅស្រួយល្អមែនតើបាទចានេះខ្ញុំសុំភ្លក់មុនអូខេបាទលើតាមមុខម្ហូបនេះក៏សមាពេញចិត្តចូលចិត្តតោះចូលចិត្តមកខ្ញុំឲ្យតែមានបន្លែបន្លែដូចសុខអីចឹងមួយចូលចិត្តញ៉ាំបន្លែស្បែកអត់ធ្វើស្អាតណាកូននឹងស្បែកភ្លឺបងខ្ញុំខំប្រឹងបងពីដំបូងអាប់ចឹងហ្នឹងទៀតអញ្ចឹងដល់ឌីអីស្គាល់កម្ពុជាបាទអូយមើលមិនយល់បងអើយចេះបានប៉ុណ្ណឹងណាអត់អីទេបងទៅក្រេមួយដងឯងមកមិនប៉ុណ្ណឹងអញ្ចឹងហ៎បាទបាត់លុយយកអូខេបាទភ្លក់របស់នេះបាទនេះគឺជាបង្គាបំពងស្រួយអ្នកដែលទេសនាការផ្សាយផ្ទាល់ Facebook នឹងស្រក់ទឹកមាត់មកបាទអូស្មាដឹងទឹកទឹកជ្រលក់ផ្អែមនឹងដឹងដាក់មួយអីឆ្ងាញ់មួយទៀតហ៎ញ៉ាំបើមិនឲ្យគាត់ឆ្មាដាក់ធានាមកឆ្ងាញ់មកមកទេបងអូស្មាតិចថាញ៉ាំវិញមែនរសជាតិហៃស៊ូសឹកសឹកអត់ទេតែបើថាអំបិលមិនខ្ចីឥឡូវសាកឲ្យសាកម្ដងតើអូណាម៉ាថាកូស្មាអត់តិចថាញ៉ាំអូខេជ្រលក់កោដាក់ម្ទេសតិចមកឌីបងញ៉ាំអ្នកញ៉ាំតើខ្ញុំបន្លាថ្មីប្រាប់តាមត្រង់វិញមែនដាក់ម្ទេសតិចហើយកូស្មាញ់ខ្លួនបើមិនឆ្ងាញ់ឥឡូវឌីខ្លួនមកដែរពងទាកូននេះញាក់សាច់ទៅចេះពីគេមកដែរតើបងប្អូនដែលញ៉ាំបើមកពងទាកូនណាបាទគឺដាក់ទឹកជ្រលក់ហៃឈូអបអែមនេះគឺឆ្ងាញ់មែនតើបាទសម្រាប់រសជាតិពងទាកូនបងមិនសូវស្រួយល្អណាបាទអូយមានសំណាងថ្ងៃនេះមានអំណាពេលស្រួយពេកទៅញ៉ាំអហិញកាច់លឺចូលកាមេរ៉ាទៀតណាបាទហើយមកកត់ស្មាតហើយអូយបងបងកាមេរ៉ាគាត់ថតយើងនេះដល់ញ៉ាំសុបហើយញ៉ាំដាក់ឲ្យគាត់មកតាហៀតក្តាប់ចុកចុកបាទបាទនេះគឺជាយ៉ាហនបាទយ៉ាហនចាអញ្ចឹងយើងមានក្តាមមានគ្រឿងសមុទ្រអូក្តាមមានពងទៀតបាទគឺដាក់នេះមុនកោសមាដាក់សាច់មុនចេះធ្វើម្ហូបទេខ្ញុំជិះទៅឡានកែបបាទអូខេបាទមួយមួយកោសមាចាហើយបងប្អូនយើងក៏មើលមកក៏មានអារម្មណ៍ថាកោសមាមានរបៀបហ្នឹងមិនសូវចាចាទោះបីជានៅខាងក្រៅកោសមាឯងឥឡូវអឡក់ជើងខ្លួនម៉ែមិនតែពេកចុះយើងត្រូវតែរៀបរឹកខ្ញុំថាកោសមាកោសមានៅក្រៅគេដាក់រហាសនាមឲ្យចឹងហីអត់ទេ
បងកំពេះសាច់គោនឹងគោជ្រូកពងមាន់នឹងស្រួលញ៉ាំជ្រូកហើយក្តាមតែអត់ហ្នឹងណាអូខេដែលសំខាន់គឺមានពងទៀតបាទបើតាមពិតទៅខ្ញុំធ្លាប់ញ៉ាំនៅហ្នឹងបាទញ៉ាំតាមពីគាត់ហាងតូចដល់ឥឡូវគាត់ប្រិចទៅជាពលនិឋានធំចឹងបងប្អូនកុំឆ្ងល់បាទគាត់រស់ទីតាំងពីហាងគាត់ទូចរហូតដល់ថ្ងៃហ្នឹងគាត់ហាងធំគាត់អញ្ចឹងគាត់បើកតាំងពីទូចរហូតដល់ធំមិនមែនកូនសមាអាយបើកតាំងពីធំរហូតដល់បាត់ទេអញ្ចឹងមកថាហ្នឹងគ្រូទីជាកូនសមាអាយរស់ទីបានទេបានមកធ្វើពិធីកធ្វើអីចឹងទេនេះចង់និយាយថាអញ្ចឹងខ្ញុំបើកមិនចុងភើខ្ញុំអត់សូវជំនាញអញ្ចឹងខ្ញុំគាត់ថាខ្ញុំរកវិធីសាស្ត្រមុខជំនួយផ្សេងផ្សេងអញ្ចឹងសម្រាប់អ្នកដែលគេមានគូក្បាលជា business អ្នកមានគឺគេអត់អាចរកមុខរបរតែមួយមួយហ្នឹងបងអញ្ចឹងខ្ញុំត្រូវបង្កើតមុខរបរថ្មីដែលខ្ញុំឃើញតែសំខាន់កូនសមាអាយនិយាយត្រូវផងថាมันអាចមាន business តែមួយតែកូនសមាអាយ business ច្រើនក្នុងពេលតែមួយបិទក៏ក្នុងពេលតែមួយដែរអត់ទេ business ខ្ញុំបិទមួយមិនខ្ញុំបើកមួយឥឡូវខ្ញុំធំហ្មងខ្ញុំបើកការងារធំហ្មងចុងហើយអរប្រាប់គ្នាអញ្ចឹងខ្ញុំខ្ជិលការសាខ្លះខ្ញុំចុងមែនខ្ជិលតើនិយាយថាខ្ញុំខ្ជិលព័ត៌មានចុងឯណាមួយខ្ជិលពីច្រើននៅពេលស្គាល់អញ្ចឹងទៅសុំលុយសុំកាក់ខ្ញុំខ្ជិលចាយើងតាមផ្សារមានទាំងអស់អញ្ចឹងអូយគេជួយប្រាក់មកលោកម៉ាស់បានអាម៉ាស់2500ពាក់មកចំណាញ់ហ្នឹងលោកម៉ាស់សោះហ្នឹងចាប្រអប់ចេញ5000ច្រើនប៉ុណ្ណាហើយមួយថ្ងៃបានប្រអប់2ប្រអប់ប្រអប់ហ្នឹងចាខំតែកាតតិចតបានមួយក៏មានដែរហ្នឹងហើយឥឡូវគេពាក់មុខការពារគេសើពាក់ម៉ាស់បាទអកលរងចាំឲ្យពុះសិនតើអត់តន់ច្អិនទេអើយបាទគាត់សម័យខ្ញុំបាទមកឆ្នាំមកគឺធំខ្លាំងឈ្ងុយហ្មងបាទសំខាន់គឺឈ្ងុយអមឈ្ងុយណាឈ្ងុយអមគេហៅលីកងរៃហ៎អីគេចាប់សាបជាប់រហូតពេកឆ្ងល់តាំងពីសប្តាហ៍បាទណារ៉ាទេសជនតាំងតាលេខទឹកមកហើយជាមួយមុខម្ហូបមួយនេះព្រោះយ៉ាហោនេះគឺពិបាករកកន្លែងញ៉ាំតិចចាបាទចំណែកណាសប្តាហ៍នេះអឺចានរបស់កញ្ញាកុលសមាមានសមួយស្លាបព្រាមួយបាទចំណែកអាចារ្យខ្ញុំគឺមានស្លាបព្រា2ឯចានរបស់បងឆៃគឺមានសម2អញ្ចឹងមូលហេតុអ្វីដូរគ្នាមកគេដាក់ច្រឡំអូខេអត់ចាប់អារម្មណ៍មែនតើបាទបាទបងប្អូនដូចជាបានឃើញគេហៅថាអឺអត្តចរិតបានបង្ហាញឲ្យឃើញអំពីចរិតប៉ិតរបស់មនុស្សយើងនៅពេលដែលយើងញ៉ាំយើងជាមនុស្សស្រីបាទយើងត្រូវចេះដាក់មហូបដូចកោសមាអញ្ចឹងបាទហើយយើងត្រូវចេះដួសឲ្យគេហៅថានារីខ្មែរជួយសុភមង្គលមកខ្ញុំប្រាប់ថាចេះថាបើសិនជាម្នាក់នោះមិនមែនជាប្តីឬគ្រូគ្រួសារយើងទេឲ្យវាស៊ីខ្លួនវាទៅអូច្រឡំឥឡូវចប់ពីនឹងខ្ញុំកែខ្លួនចូលទៅនឹងកោសមាសុំទោសអានេះអានេះជីវភាពគ្រួសារយើងនិយាយជាមួយម៉ាក់អានអញ្ចឹងគាត់និយាយអញ្ចឹងតែអត់ទេគាត់ថាឲ្យគាត់ញ៉ាំខ្លួនឯងទៅចាចាអូដោយសារគេលើថាគាត់ចង់ហូបអីក៏ដួសខ្លួនឯងទៅមិនសមាយបើជួនកាលមិនត្រូវចិត្តគេបើតែខ្ញុំវិញគេថាមនុស្សបែបនេះគឺមនុស្សអត់ចិត្តញោមតែខ្ញុំចង់ដែរតែខ្ញុំមិនមានកូនប្រសាអញ្ចឹងការពីថ្ងៃដេញចោលមកលេងចោលខ្ញុំវិញមានកូនចិញ្ចឹមកាត់កាចោលអូក៏ទៅគ្រូសាស្ត្រប្រដៅខុសៗគ្នាមកវិញថាអ្នកណាដែលជួយចិត្តប្រើគេម្នាក់ហ្នឹងគឺមនុស្សកំចិលហើយមនុស្សគឺក្រមកជីវិតហ្មងដល់ពេលម៉ាក់ខ្ញុំក៏ប្រដៅទៅកថាចេះមនុស្សណាដែលយកការពឹងគិតថាជាការប្រើនៅហ្នឹងគឺអត់ជោគជ័យទេហើយប្រាជ័យមកជីវិតអីខ្លួនឯងម្នាក់សោះស្អីគេពីរលវលទៅបានមួយឆ្នាំនេះតែបើឆ្នាំតែចិត្តប៉ុនឆ្នាំនឹងទៀតចិត្តថតទៀតចាគាត់សម័យទៅប្រឹងណាគាត់សម័យគាត់សម័យសុំមកសាច់គោឆ្អិនទីណាចាឌីឌីឌូណាតែបានឌូគេបាទគាត់សម័យជិះញ៉ាំចេះហើយគាត់សម័យអាម្ចាស់នេះឲ្យខ្ញុំអាមួយឆ្នាំនេះគាត់សម័យតែអត់ទេអត់ទេអត់ទេចាំទីហ្មងតែមួយឆ្នាំហ្នឹងហ៎ឥឡូវចេះតែយើងរងចាំសុពុះយើងបន្តមុខហូបផ្សេងទៅឲ្យកូនស្មាគាត់ចាំម្នាក់ឯងមកទៅឌីតោះយើងចូលមហូបមួយទៀតគឺស្លាបមន់តោះឌីយើងស្លាបមន់អូនេះអូម្នាក់មកចាំល្មមបងបាទអូខេតោះអូអរគុណអ្នកដាក់មកដូចដឹងអ្នកដាក់មកដឹងល្មមបាទនេះគឺជាស្លាបមន់ដែលយើងញ៉ាំជាមួយនឹងទឹកត្រីកោះកុងបាទទឹកចលូបាទ
បាទអូខេបាទតែអាហ្នឹងបើសិនជាមានជាមួយបុកល្ហុងណាក៏ឆ្ងាញ់ដែរលេងទុកមួយចានឥឡូវយើងទុកមួយចានទុកជាមួយបុកល្ហុងហ្នឹងគេសម្រាប់ញ៉ាំបុកល្ហុងទេអត់តែចូលខាងលយលយហីអីមាន2ចានតែយើងអាយ2ចានគេសម្រាប់បុកល្ហុង2យល់ទេអូខេចឹងឥឡូវយើងសុំជើញតាទីបាទអត់ដុំអើយខ្ញុំចូលចិត្តណាញ៉ាំមួយនំចប់អូខេនេះនេះនេះបាទនំបញ្ចុកហ្នឹងបងមិនដែរញ៉ាំបបរជើងបបរសាច់ជ្រូកញ៉ាំមួយនំបញ្ចុកហ្នឹងដែរអូឆ្ងាញ់ណាស់បងនិយាយមែនគាត់សម្លាញ់ឆ្ងាញ់កំបុកហ្មងនិយាយទៅខ្ញុំនិយាយជាមួយខ្ញុំលើកទី1ញ៉ាំយ៉ាហនអត់ចេះញ៉ាំដែរញ៉ាំហ្មងគាត់សម្លាញ់ក្រកសាត់ដល់ប៉ុណ្ណឹងមិនមែនជីវិតមិនដែរហូបយ៉ាហនលោកដៃញ៉ាំមកតាអូដាក់ខ្វៀងហូបហ្នឹងហ៎ចាមិនថាយើងគាត់លុយតែយើងខ្ញុំកែមិនដែរមិនថាបើដែរប៉ះហូបហ្នឹងសំដីបំផាញ់នេះចាក់ដោតណាមែនហ៎អូយតាត្រឹមត្រូវបាទតែយ៉ាហោនេះបើសិនបើយើងចង់យកទៅញ៉ាំនៅផ្ទះតែត្រូវធ្វើម៉េចឲ្យទៅឆ្នាំងហ្នឹងមែនអូនយើងដាក់ឆ្នាំងគេយើងទៅចាប់ឲ្យណាអូតែឆ្នាំងអត់ឲ្យទេហើយជុំបើផ្ទះអត់ឆ្នាំងតែឆ្នាំងបងញ៉ាំនៅសិនទៅអត់ទេជួនកាលយើងកន្លែងធ្វើការកន្លែងទៅយើងឆ្នាំងតោះមកនៅទេសនាទេសនាឥឡូវគេមានឯគេទំនើបហើយបើជួនកាលគាត់ទៅចេញទៅធ្វើការគាត់យកទៅញ៉ាំនៅកន្លែងធ្វើការគាត់ហ្នឹងហើយគិតគាត់ផ្លូវល្អចាំមើលខ្ញុំប្រាប់បងខ្ញុំអាចចូលទស្សនាឯងបងខ្ញុំនៅផ្ទះតែទស្សនានោះពីជួននោះគឺមានតែម៉ាស៊ីនអ៊ូទឹកក្តៅទឹកមួយទឹកក្តៅចាហើយអាសៀវកម្មទឹកអូគាត់សម្អាតផ្សែងហុយនេះបើចឹងសុំសុំឲ្យខាងគាត់នោះប៉ៅស្អីអានេះគេហៅស្អីនេះបង្គាសូណាអូមានស្ទីមហ្នឹងចង់ស្អាតហ្នឹងនេះគេធ្វើម៉េចអូនមេគេនេះទឹកតែចាក់ស្អាតទៀតស្រាអត់ស្វងទៅស្វងទៅអូអូយអូយអូខេអូយើងចាក់ចឹងដើម្បីអីដែរបងដើម្បីបើឈ្ងុយស្រានេះគឺស្រានតែធ្វើមហូបទេបាទអូនេះមិនមែនបុកល្ហុងស្រែទេគេហៅបុកល្ហុងអភិជនហើយអ្នកស្រែមានតែហូបម្ដងទាំងថាសហ្នឹងឯណានេះនេះនេះជុំការគាត់បុកល្ហុងមិត្តភាពមកភូមិអីចឹងអូអាចដែរតំណងតំណងមិនហាងក្បាលខ្មែរបាទអូសុំខែមិនចប់អូខេឥឡូវចាប់ដើមពេលនេះមុនណាចាប់ដើមសុំសុំកែតកោ3ផងណាសុំកែតកោ3តែរੂចិត្តបងគាត់ឃើញញ៉ាំឆ្ងាញ់ហ្នឹងឆ្ងាញ់ជាប់មាត់អត់ទេខ្ញុំគិតថានៅលើនេះធ្វើល្មមមកខូបកំណើតហ្នឹងខូបទៀតហ่ะមិនចាំធ្វើខូបប៉ុន្មានដង3ខូបអីខូបកំណើតអង្គុយនៅកោអូអូមកគេយកឆ្នាំខ្មែរឲ្យនេះមិនអូណោមកគុនអូនគេដាក់ឈ្មោះត្បាល់ខ្មែរបើតែអញ្ចឹងយើងញ៉ាំគេទៅតែប្រើត្រឡោកដូងបាទនេះគឺដើមដូងបាទអូខេបាទអឺអញ្ចឹងខ្ញុំសុំញ៉ាំជាមួយនឹង ice អូគេមកកោះទៅពេលមិញឲ្យដួលនេះមានដឹងឲ្យខ្ញុំអត់អត់ទេលើកោះនេះជាមនុស្សចិត្តល្អណែធៀបពិតប្រហែលជូនទស្សនិកជនអស់ញ៉ាំយីបងមកថ្ងៃរសជាតិមិនដែរមានឌីចិត្តល្អតាមត្រង់អូយមានលឿនខ្ញុំណា
ខ្ញុំចូលចិត្តសាងបនណាជាតិមុននឹងខ្ញុំសាងបនឯខ្លះហើយបានកាត់ចេញស្អាតឬស្អាតទៅគាត់សមាសាងតែកម្មមកកាត់ការហ្នឹងមកចូល4ចិត្តច្រមុះច្រមុះទៅកាត់3ដងឥឡូវទៅកាត់ឲ្យស្លាប់ចេញទៀតឃើញគ្នាឃើញគ្នាអើយមានកម្រងកាត់នេះចាស់ពីកម្រងមហាធ្លឹកអត់មហាធ្លឹកគេកាត់ចោលកាត់ជាទូចអូជាខ្ញុំប៉ុណ្ណឹងទូចល្មមហីបងតែខ្ញុំនៅចង់កាត់ថែមយ៉ាងកាត់ផ្នែកកាត់ត្រកនេះកុំឌីអំលឹកហ្នឹងឯងប៉ុណ្ណឹងបានស្អាតហើយតែដូចខ្ញុំនិយាយចឹងអ្នកខ្លះក៏អត់ចូលចិត្តញ៉ាំបន្លែឬមួយក៏នំបញ្ចុកអីចឹងណាក៏គាត់អត់ហត់តែទឹកសុបក៏ឆ្ងាញ់ដែរអឺជិះបន្តដល់ឆ្នាំពេលមិនដឹងចាប់ផ្ដើមពីណាទៅមុននេះនេះជិះបន្តបងបានយកតឡោករបស់បងបានជាមួយនឹងឈ្មោះមុខម្ហូបរួចហើយចាំហើយក្រុមការងារបាទអូនជួយយកនេះចេញតិចបាទព្រោះពីព្រោះកម្ដៅភ្លើងអាចជាងមកខ្ញុំធ្វើឲ្យស្អាតជិះលើកកញ្ចក់ថ្ងៃមកភ្លឺហ្នឹងអូខេអរគុណបាទអូលឹកអូខេបាទបន្តទៀតយើងញ៉ាំបង្គាបាទពោះបង្គាសាវណាបាទនេះគឺគ្រាន់តែឃើញយើងដឹងថាបង្គានេះគឺបង្គាស្រស់បាទបង្គាដែលស្រស់គឺក្បាលបង្គាសាច់បង្គាមើលទៅគឺនៅរឹងល្អបាទអូខេបាទសំខាន់គឺយើងដាក់ជាតិស្រាតែប្រភេទស្រានេះគឺស្រាធ្វើម្ហូបទេមិនមែនស្រាយើងញ៉ាំធម្មតាទេបាទចឹងបាច់ភ័យខ្លាចច្បងទេបាទចង់ដឹងពីមូលហេតុចង់ដឹងបង្គាគីមីឬក៏មិនគីមីអត់គេមើលមិនទៅបង្គាដែលចិញ្ចឹមដោយធម្មជាតិគឺមានកន្ទុយនឹង4បើសិនជាបង្គាដែលគីមីគឺមានតែ3ទេចាចឹងអត់ឃើញចឹងទៅទៅប្រើគីមីវាលិចកន្ទុយមួយទៀតណោះចង្ការចង្ការពេកខ្លះវាលឹះវាលឹះជាតិគីមីវាប្រែវាដាច់មួយចេះអាហ្នឹងក៏គីមីដែរចឹងហ្នឹងហ៎បាទហើយចាំមកចំណាំដល់ទៅចឹងយើងចំណាំតាមការបដិឋានអបកោសម័យខុសហើយឥឡូវសួរកោសម័យចេះចេះមើលបកាជាងដល់ពេលកោសម័យតែទិញគ្រឿងសម្បត្តិដើម្បីឲ្យចង់ដឹងថារបស់នឹងសុទ្ធមិនសុទ្ធគឺថាយើងជឿអ្នកលក់ត្រូវធ្វើម៉េចយើងមើលជីងជីងគាត់អរេថាធម្មជាតិគីមីឬមិនគីមីហ្នឹងមើលជីងគាត់មើលជីងគាត់ចាមើលជីងគាត់នៅពេលដែលប្រឡាក់ច្រើនបានតែគាត់លក់ដាច់អញ្ចឹងបកាគាត់គ្រឿងគាត់ស្រស់ស្រស់អញ្ចឹងបើសិនជាគាត់ស្អាតឡើងផ្លឹងគឺគាត់នឹងលក់អត់ដាច់ទេគីមីហីអញ្ចឹងបើសិនជាគាត់អ្នកស្អាតអីចឹងគាត់អ្នកស្អាតបាទជួបម្ដងគាត់ជួបស្អាតម្ដងទៅកោសម័យអីមែនគាត់មានពេលទៅលេត្រូវជួបរហូតទេបើសិនជាគាត់លក់ដាច់ចឹងអញ្ចឹងជីងគាត់មានច្រើនគាត់ប្រឡាក់មួយគាត់ជួបមួយដងមួយតែមួយអត់អាចមានពេលបានតែលក់ប្រហែលគាត់លក់ប្រឡាយដែរបាទហើយចុះឌីឯងមើលទិញរកថាឲ្យស្រស់ហ្មងដើម្បីឲ្យຕົកជឿអ្នកលក់ຕົកចិត្តធ្វើមកអឺម៉ាក់ខ្ញុំមិនដែរបដ ாய் ខ្ញុំទៅផ្សារឯងអញ្ចឹងខ្ញុំអត់ដឹងទេព្រោះម៉ាក់ខ្ញុំឆ្លើយខំហ្វូឡុងពោះសម័យឆ្លាតណាអូខេខំហ្វូឡុងចៃសិផាយករីករាយណាស់ដែលបានសហការនៅក្នុងការប្រតិបត្តិការនៅក្នុងថ្ងៃនេះពិតជាត្រឹមត្រូវណាស់ទីមអ៊ីឈិនឡើសូមអរគុណណាប៉ុន្តែយើងបានទទួលព្រះមហាក្សត្រត្រូវឲ្យប្រហារជីវិតលោកឌីពីព្រោះនៅក្នុងប្រទេសហាវ៉ៃយើងគឺមិនអាចឲ្យមានគ្រើយបានទេអូខ្ញុំផងតើអូផងអាចទេអូខេយកមិនដែរអូពិតជាមានរសជាតិឆ្ងាញ់ណាកញ្ញាកុសមាអូហូដូចសំឡេងភ្លឹមភ្លឹមតែម្ដងយកមិនដែរកុំឡងយកមិនដែរចៅលងចៅហ្វូបាទយកលងចៅហ្វូញ៉ាំឲ្យឆ្អែតតិចតិចយើងរបើកអត់មានសមាការអូយចង់បើកសមាការបើកសមាការដើម្បីកាត់ឲ្យ
ដេវីយូសថ្ងៃនេះគឺមិនបាក់លុយអត់ខ្ញុំមិនបាក់ម្ចាស់បាក់តើយើងគួរអត់ទេនឹងតឡាការមុខដៃតើកុំម្ចាស់បាក់សំណឹកហើយមែនមែនបើជំនាញមែនតឡាការមុខដៃតឡាការមុខសេះហ្នឹងមើងងាយគេមិនយេយូសថ្ងៃគេមុខសេះបើហាជីវិតលើអូសំតោសំតោនេះកូនសម័យដើរខំបន្តិចឥឡូវបើចិនឥឡូវសួរបើចិនអត់មានពាក់វ៉ែនតាដល់វ៉ែនតាចិនអាបើចិនមិនមានខែនៅកណ្ដាលបាទហើយបើចិនអត់មានគូចៅអត់មានទេអត់មាន make up ទេលោកមុខចិនអត់ចិនខ្ញុំប្រពន្ធប្រពន្ធបើចិនប្រពន្ធបើចិនគឺមានសិទ្ធិធំនៅក្នុងសាវនាការបើចិនទៀតជាងបើចិនទៀតពីព្រោះយប់ឡើងបើចិនរត់តែប្រពន្ធទេអញ្ចឹងត្រូវនៅក្រោមការគ្រប់គ្រងនៃប្រពន្ធតែបើចិនហ្នឹងសរុបចូលក្នុងសាវហ្វូបាទទៅមិនជីពេលដើរទៅមើលក្នុងព្រៃមានឃើញសត្វឆ្កែទេពីស្រុកហូមអូនធ្វើគ្រឿងឆាក្នុងនេះអត់ទេអូហូចាំលោកចៅពូពិតជាគ្មានកម្លាំងមែនព្រោះលោកម្ចាស់ប៉ាហូបអស់ហើយអីយ៉ាហូបបើថោកអត់មានទុកយីមកដល់ញ៉ាំមែនហ៎ញ៉ាំអត់ទេនិយាយលេងទេអត់រែកយើងទៅញ៉ាំសត្វអីចឹងចឹងអូខេអរគុណបន្តទៀតគឺបាទអត់រីសត្វគេឈ្មោះហ្នឹងគេហៅកោត្រឹកសត្វញោមមកមួយទៀតអ្ហ៎អានឹងដាក់វាស្រាសោផងទៅញ៉ាំឡើងកោសមកអូយឆ្ងាញ់មែនណាអានឹងក៏ផ្លូវវីអានឹងអាក៏ផ្លូវខាងស្លាំងបានសាច់ស្រក់ហើយឆ្ងាញ់ហើយអានឹងខគេគេដាក់នេះថតតាមទីឌីយោថ្ងៃចំណុចស្អុយគ្នាអញ្ចឹងតាគ្នាជួបមាត់ធ្លីអស់ហើយឬអីក៏ដោយបាទអត់ទៅនិយាយទៅមានបានកម្មវិធីនឹងបានមកចម្លែងឆៃបាទបានតាក់ពីឆៃពួកខៃគាត់រវល់យកសិនទៅពេលបានបៀកគាត់ហ៎បាទបៀកមើលសំងបាទអូខេបន្តទៀតយើងភ្លក់អឺនេះគឺបុកជើងមាន់បាទចាំមិនទេចូលក្នុងសាយពួកភ្លក់មុនទៅអូខេបាទទុកឲ្យប្រគុំចៃប្រគុំចៃចុះឯណាចាំចៅអូចាំចៅខ្លាចជា user ហើយ userចាំចៅមើលតែខោសាច់រឿងនិយាយច្រើនពេកគឺកាត់ចោលទេមែនហ្នឹងខ្លាំងទេគឺយើងអត់និយាយថាស្ងាត់អរិញនិយាយមែននិយាយនិយាយឌឺអ្នកកាត់តថ្ងៃនេះអ្នកកាត់តមកដែរអូអញ្ចឹងហ៎បាទមកលហុងជើងមកវិញគិតមានជាតិបុកលហុងតែសម្រាប់នេះជើងមកក៏មានជាតិជាមួយបុកលហុងលហុងឆ្ងាញ់លើគ្នាបន្តែគឺមានវិធីសាស្ត្រហ្នឹងហើយអ្នកខ្លះទៅគេឈូលហុងហើយគេត្រាំស្លាត្រាំស្លាអ្នកខ្លះទៅគេដាក់ប្រកបដាក់នៅក្នុងក្លាសេទូប្រកបអ្នកខ្លះទៅគេហៅទូទូបាទអូខេបាទឆ្លូលហុងក៏ត្រូវមានបច្ចេកទេសហ្នឹងចាចេះឆ្លូលហុងអត់ចាអូចេះឆ្លូលហុងដែរណាចាទៅឆ្លូបែបម៉េចក៏សម័យឆ្លូរត់ដល់មានដល់ឆ្លូប្រកបទៀតណាអូនេះធ្វើការវាក្មេងនេះដាក់ក្មេងអ្នកខែនៅជ័យក្រុងនោះហើយអញ្ចឹងទៅនេះលក់តកអញ្ចឹងទៅសុំតោះលោកសេម្ចាស់ប៉ាសុំឆ្កឹះថ្មីតាមមិនធ្លាប់មានពីលំពីលៀងគាត់ឆ្កឹះឲ្យចឹងអញ្ចឹងបាទអរគុណប្រិមិត្តគ្រូទេជនវគ្គក្រោយយើងនឹងបន្តភ្លុកមុំហូបចាំងខាងជាបន្តនៅពេលនេះសូមសម្រាប់លោកសេសិនបាទចូលកម្មវិធីចូលអីលេងសើចលេងសើចសកុំសឹកមកជាមួយនឹងកម្មវិធីយ៉ាងមានពិសេសឬបេសកកម្មឆ្ងាញ់ឆ្ងាញ់បាទអូខេឥឡូវយើងមកតបលោកបំហូបជាបន្តទៀតនេះមែនមកវិញចូលវិញមិនអីហ៎នារីខ្មែរហើយចាំមុនហ្នឹងមុនហ្នឹងនារីអាកាំងអត់ទេនារីនារីគេអត់បាច់ខ្លាំងអត់អីនារីនេះឲ្យមកឈុះ
ឲ្យតែចេះយើងទុកដាក់ពេលណាមនុស្សយើងឈាមផុតទេម្នាក់ម្នាក់អញ្ចឹងយកឲ្យទុកទៅហើយកំងអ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 ើយកអត់តែយើងឆោកឡើងយើងតែកៅគេថែមតែទៅទៅទីឡើងហ្នឹងឡើងតាំងពីទីលេងគេយកឲ្យថែមិនសោះបងចាយអត់មាត់មាត់ដល់ពេលលូកចូលម្ដងខ្លួនលូកដាក់ខ្លួនឯងអូខេនិយាយមួយថែមួយអត់អីណាពីរតែពីរតែមួយអេឲ្យទៅ user អត់ទេ user ក៏មានកូនក្មេងក៏មានបន្ទុកចំក្មេងក្មេងចាឥឡូវសួរឥឡូវ3ហ្នឹងឥឡូវយើងវេទៅនេះទៅវេទៅខាងវេទវត្តខាងបងប្អូនយើងតែគាត់ព្រៃក្រព្រោះយើង100ឆ្នាំទៀតឯណោះអញ្ចឹងទៅ3ហ្នឹងយើងវេទៅវត្តទៅទុកឲ្យជនព្រៃក្រគាត់ឆាប់គ្នាខ្វះខាតគ្នាអត់មានលុយទិញតែអញ្ចឹងយើងទៅយកពីវត្តទៅកាន់តែនិយាយកាន់តែកោអត់ធ្ងន់ទេអត់ទេគឺអញ្ចឹងសម្រាប់បងប្អូនគាត់អត់តាមជនទៅវត្តគ្នាខ្វះខាតអត់មានអត់លុយយើងតែណាគាត់យើងបានបនណាព្រោះថាមើលមិនទៀងទេបងគាត់ដាក់ទនីគាត់បាទយើងមើលឃើញគាត់ស្មានឥឡូវពេលខ្លះខ្លួនគាត់ទៅដាស់ដើរទៅផ្ទើទឹកក៏អាចទៅគ្រោះថ្នាក់ដែរណាហ្នឹងបាទអូខេឥឡូវយើងបន្តមុខម្ហូបជំតទៀតនេះគេហៅថាបុកល្ហុងបាទបុកល្ហុងសុកស្រែបាទបុកល្ហុងសុកស្រែអូខេឥឡូវយើងចាប់ដាក់ភ្លើងនេះគឺមាននំបញ្ចុកហើយខាងនេះបងប្អូនកុំច្រឡំនេះមិនមែនពោះគោទេបាទគេហៅថាក្រាក្រាសមុទ្របាទស្រៀងពោះគោអញ្ចឹងបាទបងប្អូននេះមិនស្ងាត់ទេបងបកហុកតែញ៉ាំចឹងហ្នឹងឆៃអូអត់ចេះមិនជាប់បានត្រាប់ហើយទៅគុកសមាដឹងចិត្តដឹងច្រើនរឿងញ៉ាំនេះអូត្រូវចឹងណាជួយចិត្តញ៉ាំបន្លែនេះញ៉ាំចឹងអូខេបាទនេះគេចាប់ចែកអូបុកល្ហុងស្រែគេញ៉ាំចឹងហ្មងចាស្រែអូមកចានហូបអ្នកឯងទៅចឹងនេះគេយកចានហ្នឹងមកត្រង់ពីក្រោមទៀតហ៎មិនដែរជាតិហ្មងអាឌីអើយសំនាងឲ្យបានដួសមុនឌីឯងអត់សំនាងដឹងធ្វើម៉េចទេតែបើហូបក៏ហូបទៅណាអីហ្នឹងម៉ាអូយអីបងតែត្រង់តោះមួយបន្លែឆ្ងាញ់មកអត់អីបងនៅតែញ៉ាំញ៉ាំជាមួយនឹងអាប៉ាមីញ៉ាំដែរហ្នឹងអញ្ចឹងញ៉ាំឲ្យកូនសំនាងខ្ញុំចាប់ទៅថាដូចគ្នាចុះចាប់ញ៉ាំឆ្ងាយអូខ្ញុំឆ្ងាយមានណាអត់ចង់និយាយថាខ្ញុំសំបើសំបីតាជាមួយនឹងសัตว์ដែលខ្ញុំចឹងខ្ញុំនៅនឹងបាយជាមួយដែរចឹងគាត់តែកូនស្មានលូកប៉ុណ្ណឹងមានអីចាប់ទុកតែដូចញ៉ាំជាមួយវាទៅក្នុងនេះខ្ញុំឆ្កែដែរណាអត់ទេខុសគ្នាខុសគ្នាគាត់បើជាងនេះតិចគាត់តែស្តៀងហ្នឹងគាត់បើស្តៀងអពមីឆ្កែកូនស្មានមនុស្សតែស្តៀងគ្នាស៊ីមួយអីហ្នឹងមកទេក៏ទៅយូរខ្ញុំឆ្កែមើងងាយខ្ញុំហ៎មកសងបានហ្មងឲ្យខ្ញុំទៅវិញខ្ញុំចឹងកូនសមាចឹងតែតែចឹងការងាររួមគ្នាឲ្យចេះស្រឡាញ់រាប់អានគ្នាអត់ទេប្រាអំពើហឹង្សាម៉ាក់ពិបាកប៉ាខ្ញុំឃើញអីទេប៉ាប្រដៃខ្ញុំឃើញប្រដៃខ្ញុំជឿចិត្តជំនួសខ្ញុំសំទោសនេះទៅផ្ទះរាល់ចំអកសំទោសកាក់មិនដងលើមកលើកាក់មិនដងយ៉ាងខេកាំងពុតឯងបាទអរគុណលើយើងអូផ្លិចបាទផ្លិចភ្លក់ជាមួយណក់ជើងមន់មួយបុកល្ហុងបានត្រូវកោសមាបាទជើងមន់ណាស្លាប់មន់ស្លាប់មន់គ្នានិយាយខុសសោះស្លាប់មន់ជូននេះមិនជើងមន់ឲ្យគេគ្នាមិនយាយច្រឡំបាទបាទយើងត្រូវញ៉ាំអូខេស្លាប់មន់យើងញ៉ាំជាមួយបាយបងយកស្លាប់មន់ក៏បាយតាណាត់បងញ៉ាំបាយតាណាត់ចុះអូខេបាទអរគុណហេញ៉ាំទាំងអស់នេះទៅបាទមួយពីរអ្នកបានតើបាទយើងយកនេះហើយអានេះស្អីគេបាយដំណើបតែនេះស្មុកដែរស្ដាប់រឿងនិទានចៅចាក់ស្មុកហ៎ដែរអត់ផងសួរស្ដាប់ព្រោះដូចកោះសម័យពេក
ចៅចាក់ស្មុកហ្នឹងគឺជាមនុស្សមួយដែលចូលចិត្តបាទស្រមោលស្រមៃទាំងខ្លួនឯងមិនតមានអីហើយមិនគិតខំប្រឹងឲ្យខ្ជិលច្រអូសមែនតើពីច្រើនណាបើសិនជាយើងខ្ជិលគឺយើងធ្វើការអត់តន់គេដល់ពេលយើងទៅធ្វើការអត់តន់គេមានន័យថាយើងទៅយឺតហើយដល់ពេលដែលយើងទៅយឺតធ្វើឲ្យគេគ្រប់គ្នាចាំយើងដូចកោសមាអញ្ចឹងខ្ញុំតែសារកោសមាបងមកថតអញ្ចឹងមកយឺតជាងគេបងប្អូនចាំកោសមាហើយហេតុផលគឺមានផ្សេងផ្សេងគ្នាបកែរកប្រធានបទខុសគ្នាហ្មងថ្ងៃនេះយឺតអញ្ចឹងទៅមានហេតុផលនេះទៅស្អែកឡើងមកយឺតទៀតមានហេតុផលផ្សេងម្ដងណានោះជិះម៉ូតូឌុបមកហ្នឹងអត់ឲ្យលឿនម៉ូតូហេតុផលមានអត់ទឹកណានោះមកយឺតហើយទិញអ្វីបាត់មកទីសណោក្រុមការងារនេះម្ដង3 4 5 6ដងទៀតអត់ថតចូលកម្មវិធីផងនេះបើបងប្អូនផងមនុស្សយើងគ្រប់គ្នាមិនមែនសុទ្ធតែមានគំនិតគិតឆ្លាតវៃទៅកោសមាអញ្ចឹងនេះចង់មកថាគ្នានេះគឺពុះពេញតែល្បិចហើយនេះមិនមែនតាមការរៀនសូត្រពីអ្នកណាមួយគឺជាដងពីកំណើតត្រូវហើយគឺលើកពងអ្នកម្ដាយទៅលោកពងនៅបើចូលមកយកខ្នោសពងពីរខ្នោសកោសមាល្អចាចាកោសមាល្អជីសវត្តចាបើខ្មៅចាមិនទេអត់ទេតាមពិតពេកណាស់យើងមកលឿនពេកចាំតែកោសមាគាត់មកទៀងមកទៅយើងគិតថាកោសមាហូចទៅបន្ទោគ្នាអូចាតោះអើយនិយាយតែលឿនអូខេបាទបន្តទៀតគឺយើងឈានចូលដល់បបងកែបអូចុងក្រោយគេម្ហូបពិសេសបាទអូខេបាទកែប៉ារ៉ានេះបងប្អូនមើលទៅកុំច្រឡំថាមាន់បាទមិនមែនមាន់ទេគឺសង្កែបហើយស្បែកខ្មៅនេះគឺប្រូតេអ៊ីនបាទខាងបងចាស់ហាងគាត់ថាគឺមានវីតាមីនល្អអញ្ចឹងយើងញ៉ាំទាំងស្បែកតែម្ដងបាទຕ້ອງដឹងកែបហ្នឹងកែរៀងមិនអូនរឿងកែបយើងធម្មតាដែរមុខមុខស្រៀងទៅវិញឬមុខដូចកោសមាកែខ្ញុំណៃមើលអណៃអ្នកលូមើលមុខដូចពីអ្នកណាអត់អីទេបងនិយាយតាមត្រង់ហ្នឹងពួកខ្ញុំស្លូតតាអូយ៉ាងណាអូអូដូចកោសមាគិតចឹងដែរចិត្តាគាត់មុខណៃទៅអូនហូបទឹកឡាយគាត់ឆ្ងាញ់ឆ្ងាញ់គ្រប់មុខហ្មងញ៉ាំនេះឲ្យចង់តែញ៉ាំឲ្យអស់ទៅមកមួយទៀតកែបនេះបើសិនជាយើងញ៉ាំយើងគិតថាស្បែកហ្នឹងគួរឲ្យល្អមកប៉ុន្តែសម្រាប់កែប៉ារ៉ានេះគឺស្បែកឡើងស្រួយញ៉ាំជាមួយសាច់ហើយគាត់ប្រឡាក់ល្មមឆ្ងាញ់មែនទែនខ្លាំងនេះញ៉ាំមួយបបក៏ឆ្ងាញ់ដែរសាច់កែបគឺប្រៃល្មមហើយមិនបាច់ទឹកកលក់ក៏បានដែរចាអូសិនសុំសាច់កែបប៉ារ៉ាឆ្ងាញ់លើកទី1របស់ខ្ញុំហ្នឹងបងតែឆ្ងាញ់ទីបងកែបបាទបងប្អូនឲ្យចុចចិត្តញ៉ាំបងកែបបាទនៅទីនេះក៏មានដែរបាទតែសូមហៅដល់ដល់មកម៉ាមកណាទីទៀតជួបមួយខាងម្ល៉េះហាបាទបងប្អូនផៃជាចង់ដឹងពីវិធីសាស្ត្រចម្អិនមុនហូបដែរសូមកុំាដោប៉ុស្តនាវគ្គនេះយើងនឹងបង្ហាញពីវិធីសាស្ត្រធ្វើម្ហូបបាទនៅក្នុងហាងក្បាលខ្មែរមកញ៉ាំឆ្អឹងមកសុខទៅឆ្អឹងឆ្ងាញ់ស្រួយឆ្ងាញ់បាទអូខេបានបានអរគុណច្រើននេះវិធីធ្វើការដឹកជូនបងសម្រាប់ថ្មខ្មែរហាងថ្មខ្មែរខ្ញុំមានរំខំមកហូបគាត់ថ្មីបាទអរគុណតែយើងអត់ដែរបានញ៉ាំមកបាទជាមនុស្សថ្មីបាទសំណួរថ្មីថ្មីគឺមានការច្នៃប្រឌិតគួរពីចុងភៅហើយនឹងតកែហាងចាអឺកញ្ញាក៏សមត្រូវការប្រមាណវែកដែរអឺយកតែកន្លងវែកបានទេចាហើយបានប្របមដូចកាន់ឈ្ងុយនេះមានដាក់ដងឬក៏ដាក់អីដាក់គោមហ្នឹងឈ្ងុយវិញបងខុសវិញបងចង់ដាំធម្មតាហ្នឹងជារូបមន្តរបស់គាត់នៅទៅបងតតជួបមួយគាត់បានយើងដឹងអឺសាំបងនេះគឺគេដាំមួយឆ្នាំហ្នឹងឲ្យគេគោគេគោរហូតហ្នឹងគេគោអាយុមិនដឹងលើភ្លើងត្រូវទេមកឆ
ឆ្លាតកោសម៉ាអីសោចឹងអត់តន់ដឹងខ្លួនទេតន់ទៅពេលកោសម៉ាអីអឺបានមើលសារឡើងវិញឃើញទឹកមុខខ្លួនឯងចឹងចឹងស្មាតតែមើលណាស់ទៅហើយអើយគេណាអើយគេពិបាកព័ត៌មានណាគៀងវិញមើលដាក្រោយស៊ីសវ៉ាកាន់តែមួយសាក់ធឹងធឹងស្អីគេមានតែស្គួតពេលដែលយើងចូលទៅទូគឺជាពេលវេលាមួយដែលយើងត្រូវបង្ហាញទៅចង់ឃើញថាយើងពិតជាស្អាតហើយអ្វីយើងល្អឲ្យបងប្អូនសប្បាយចិត្តមែនចាមុខធ្វើមាត់អូអូខេសុំទោសចាឥឡូវខ្ញុំសុំនិយាយបន្តចាបាទសម្រាប់បបកង្កែបនេះចាគឺបបយើងមិនមែនដាំមួយឆ្នាំគឺយើងកូទេគឺយើងមានមួយឆ្នាំទូមួយនេះភៀវកំងក៏កូកូរហូតដល់តែមាត់ចាឆ្ងល់ចាសម្រាប់កង្កែបគឺយើងសុបសែនហើយយើងមែនយើងអត់ឃើញមុខចឹងទេចាចឹងបងប្អូនក៏ឃើញបឺឃើញអាសាអោនតិចមកអោនចាល្មមអូបឺឯបឺឯចាយើងមកដាក់ជាមួយអុយហត់ទៅធុញកាត់រហូតតោះឥឡូវយកធៀបប៉ិតមកធៀបប៉ិតមកធៀបប៉ិតអត់ទៅឈប់យើងអូយឯឆាប់ងងម៉ែកុំស្មាគ្នាសុំតូនណាតែទីខ្ញុំចង់ទៀតហ្នឹងចង់ទៀតហើយឥឡូវកាគឺកាយនឹងឡើងអូខេសូមផ្លាប់ដូរបរិយាកាសបងប្អូនទៅទស្សនាជាមួយនឹងវិធីសាស្ត្រចម្បတ်មុំហោវិញម្ដងសូមជើញបាទចាំថាវិធីសាស្ត្រនៃការធ្វើម្ហូបគឺមានបែបខុសៗគ្នានៃហាងនីមួយៗផងដែរចាប៉ុន្តែឥឡូវយើងចង់ជួបឲ្យកាន់តែច្បាស់ជួបជាមួយនឹងបងជាម្ចាស់ហាងតែម្ដងបាទជំរាបសួរជំរាបសួរបងតាពីចាបាទញ៉ាំម្ហូបឆ្ងាញ់ណាស់ឃើញមុនគេម្ចាស់ហាងចង់ស្គាល់ម្ចាស់ហាងថាម្ចាស់ហាងប៉ាកែមែនទេនឹងធ្វើម្ហូបមួយៗឆ្ងាញ់អត់ទេតែសារម្ហូបគាត់ឆ្ងាញ់បងមើលមីគាត់ចាអេមិនច្បាស់លើអញ្ចឹងអស់ហើយណាអត់ទេគេលោកគាត់ចូលចិត្តម្ហូបអញ្ចឹងគាត់ញ៉ាំបានច្រើនអញ្ចឹងចាបាទអញ្ញាមីឈ្មោះខ្ញុំឈ្មោះអាឡិកាឈ្មោះអាឡិកាឈ្មោះរួមឈ្មោះបងស្រីឈ្មោះម៉ាណាវីម៉ាណាវីបាទសូមប្រសើរថាមុខម្ហូបគ្រប់មុខរបស់គឺឆ្ងាញ់ចាសូមសាជាពិសេសគឺពួកយើងខ្ញុំធ្លាប់ដើរចានហាងហើយម្ហូបហាងនេះគឺប្លែកប្លែកខុសពីហាងផ្សេងយើងធ្លាប់ញ៉ាំបាទបានថាម្ហូបរសជាតិមិនដិតពេកក៏មិនសាពេកហើយសូមមិនទៅដល់ឆ្អឹងឆ្អឹងសាច់តើចាកណិតស្រួយឆ្ងាញ់ហើយសម្រាប់មុខម្ហូបទាំងអស់ហ្នឹងខាងបងជាអ្នកចេញតតែម្ដងមួយក៏ខាងចុងភៅគាត់អ្នកចេញខ្លួនឯងនិយាយទៅកន្លែងបងចែកជាង3ផ្នែកផ្នែកគឺបុកមកផ្នែកផ្នែកប្រភេទយ៉ាហនមកផ្នែកហើយផ្នែកគ្រឿងសមុទ្រមកផ្នែកហើយនឹងកែបអញ្ចឹងកែបគ្រឿងសមុទ្រគឺចុងភៅគាត់អ្នកចេញដោយសារឆ្លងកាត់ការព្រក់ការតេស្តរបស់បងទៅពេលអញ្ចឹងទៅគាត់អ្នកធ្វើប៉ុន្តែផ្នែកគ្រឿងបុកគឺបងអ្នកបង្កើតឡើងតាំងពីដំបូងតាំងពីអូនឆៃស្គាល់ហ្នឹងបាទស្គាល់ចាកោះកើតហ្នឹងពីហ្នឹងមករហូតដល់ឥឡូវហ្នឹងបាទចេះកាលពីនៅទូសពងបងលក់ហាងគាត់ផ្ទះមួយពេលហ្នឹងគឺបងអាសាចេញចូលញ៉ាំគាត់ហ្នឹងគាត់មានបុកលហុងគាត់មានយ៉ាហោះគាត់ល្បីក្រោយមកគាត់ពង្រីកហាងមានន័យថាដែលតែនឹងនិយាយថាហាងគាត់ជោគជ័យបន្តមកធំហ្នឹងគឺដោយសារតែបងប្អូនស្គាល់ស្នាដៃហាងរបស់គាត់ហើយ
ចាចាខ្ញុំដល់ពេល5បងឯងប្រិទ្ធធំពេកខ្ញុំចង់ស្អីគេគប់ពី5បងឯងតើបងមានដឹងណាអាក្បាលខ្មៅទូទៅពូទូទៅពេលមកនេះក្បាលខ្មៅធំខ្ញុំគឺគប់ពី5បងឯងចាគាត់ក៏រៀបចំរើន business របស់គាត់បាទចាតែចង់នឹងថារាល់មុខម្ហូបទាំងអស់ហ្នឹងគឺបងជាអ្នកបានន័យថាបងបងអាសាចឹងហើយអ្នកដែលបង្កើតខ្លួនឯងឬក៏ចុងភៅគាត់អ្នកបង្កើតចានិយាយទៅយើងផ្សំគ្នាចាផ្សំគ្នាចាមុខម្ហូបខ្លះបងរូននឹកឃើញថាត្រូវធ្វើចេះបងរិកមិនទៅគាត់ទៅបាទសាកធ្វើមកយើងតេះអូខេដាក់ចឹងលក់បានយើងលក់អញ្ចឹងចាបាទសៃថានបងឥឡូវយើងមានមានសាខាហើយឥឡូវបងអត់សូវបានប្រមូលខាងទូទៅពុងនេះដោយសារទូដាក់ហើយចាដាក់ហើយបើបងអត់ទាន់អាប់ដេតផងនិយាយទៅបងនៅអត់ទាន់ប្រជុំមុខម្ហូបច្រើនអញ្ចឹងបងចង់ឲ្យភ្ញៀវស្គាល់មុខម្ហូបថ្មីហើយហាងថ្មីបាទចាសាខាបងឥឡូវបងគិតថាមាន2សិនចាស់មួយនៅបឹងចង្កងនៅលើផ្លូវ360កាយផ្លូវ71នៅជាប់វិទ្យាល័យបឹងចង្កងហ្មងហើយសាខាទីទីនេះតាមពិតនេះជាស្ថានទី4ទេទី4ណាចាតែទី3ធ្វើអត់ទាន់ហើយចាទី4នេះនៅជាប់នឹងលបងជាឡៃស៊ីសម្បត្តិនេះស៊ីសម្បត្តិចានៅខាងជើងហើយនៅលើផ្លូវ178ចានៅលើផ្លូវ178តាមពិតតែសារគាត់កាយរត់ទីតាំងណាសារខាងគាត់មួយមួយតាមស្ដាប់គាត់និយាយមកគឺសក់សឹងតែជាកន្លែងទីតាំងជុំជនដែលកន្លែងដូចជាកែងសាលាបឹងកងសាលាបឹងកងកន្លែងនេះស៊ីសវ៉ាបាទទូទៅពងសិតតែកន្លែងសិតតែកន្លែងជុំដោយអ៊ូអបាទចាប៉ុន្តែក៏សូមសរសើរបងដែរសម្រាប់ធ្វើមាត់បងតែគាត់ភ្លក់ចឹងគាត់ថាបើសិនជារាល់ចុងភៅដល់គាត់ចេញមាត់មកអត់សូវញ៉ាំជិតញ៉ាំមកហូបឆ្ងាញ់ឬក៏មាត់គាត់អត់ត្រូវបាទគាត់ចេញមកហូបមកអត់សូវឆ្ងាញ់ប៉ុន្តែគាត់បកាយខាងភ្លក់អញ្ចឹងនៅពេលមកហូបចេញមកស្ទើររសជាតិណាចឹងគឺគាត់ថែមថយទៅធ្វើឲ្យយើងអ្នកញ៉ាំយូរចូលចិត្តដូចគាត់ដែរបាទអរគុណបងអរគុណបងទាំងពីរថ្ងៃនេះដែលបានរៀបចំមុខម្ហូបពិសេសសូមកោតសរសើរចំពោះស្នាដៃដែលឆ្ងាញ់ចឹងបងប្អូនដែលចង់បានអាហារបែបឆ្ងាញ់ឆ្ងាញ់សូមអញ្ជើញមកត្បាល់ខ្មែរបាទទាំងបីទីតាំងរបស់បងបានជម្រាបជូនបាទចឹងយើងក៏មានកាដូពីផលិតផលដើម្បីជូនដល់បងទាំងពីរផងដែរបាទនេះគឺអាយសំកាន់ជូនណាបាទអូខេបាទអាយស្វតដល់ហ្វានបាទអូខេបាទហាយឈូអូតើជួយបងណាអូខេបាទហាយឈូទឹកប្រទេសទឹកពេញប៉ោះរួមជាមួយនឹងទឹកខនេះគឺសារជាតិគីមីក៏ដូចជាប៊ីចេងបាទបន្តមកទៀតគឺ Scottbrite សម្ភារៈសម្រាប់ផ្ទះបាយដែលសារតែចូលមកគឺឃើញចានបបងលភីបងគឺថាលាងស្អាតស្អាតបាទគឺជ្រើសប្រើជាមួយនឹង Scottbrite សម្រាប់ផ្ទះបាយរបស់គាត់បានស្អាតជាងបងប្អូននេះមកក្រៅពីបានម្ហូបឆ្ងាញ់ហាងគាត់មានអនាម័យទីពិសេសគឺគាត់ជួយទុកដាក់ជាមួយសុខភាពអ្នកញ៉ាំទៀតបាទគាត់ជាត្រឹមត្រូវចាអរគុណច្រើនចាពីកម្មវិធីយើងក៏ដល់ពេលវេលាត្រូវជម្រាបលោកម្ដាយយើងខ្ញុំទាំង3នាក់ក៏សូមអធិបាយទៅរកកំហុសក៏ឆ្គងអរគុណដល់ Speculation ដែលបានផ្ដល់សម្ភារៈចានៅពេលនេះពីកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ៗសូមជម្រាបលាជួបយើងខ្ញុំសប្ដាហ៍ក្រោយតាមពេលវេលាណាមកដែរជម្រាបលាបាទបាយ